បលនានឹងជាទីមេត្រីបាទអឺ ដំណំនិងពេលដែលកម្ពុជាកំពុងត្រៀមរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ានដែលអាចនឹងមានមេដឹកនាំសំខាន់ៗដែលជាក្រុមមេដឹកនាំកម្ពុជានៅលើពិភពលោកមកពីបណ្ដាប្រទេសចំនួន25ចូលរួមនៅក្នុងកិច្ចប្រជុំនេះបាទក្រុមអង្គការសង្គមស៊ីវិលមកពីបណ្ដាប្រទេសសមាជិកអាស៊ានទាំង9និងប្រទេសទីម័រខាងកើតបានចាប់ផ្ដើមបើកកិច្ចពិគ្រោះយោបល់និងប្រារព្ធកម្មវិធីពោរពេញអាស៊ាននៅរាជធានីភ្នំពេញនៅថ្ងៃទី3ខែវិច្ឆិកាដែលផ្ដោតលើបញ្ហាបជាធិបតេយ្យ ពីមនុស្សនិងយុទ្ធធារជាដើមមន្ត្រីអង្ការសង្គមស៊ីវលលើកឡើងថាកិច្ចពិភាក្សានិវេទកានេះនឹងត្រូវដាក់ជូនដល់ប្រមុខថ្នាក់ដឹកនាំនៃក្រមប្រទេសនៅក្នុងពេលដែលកិច្ចប្រជុំកម្ពុជាអាស៊ាននាពេលខាងមុខនេះនឹងចាប់ផ្ដើមបាទលោកយ៉ងចន្ទរាពីរដ្ឋធានីវ៉ាស៊ីនតោនរៀបការព័ត៌មាននេះបាទវេទិកាប្រជាពលរដ្ឋអាស៊ានឆ្នាំ2022នេះធ្វើឡើងក្រោមប្រធានបទ ការពីនិងជំរុញលំហរបស់ប្រជាធិបតេយ្យសិទ្ធិមនុស្សនិងប្រជាពលរដ្ឋក្នុងតំបន់អាស៊ីអាគ្នេឆ្លុះទៅកាន់សង្គមដែលមានសមត្ថភាពនិងសមធម៌ក្រុមអង្គការសង្គមស៊ីវិលមកពីបណ្ដាប្រទេសសមាជិកអាស៊ានទាំង9បូករួមទាំងអង្គការសង្គមស៊ីវិលមកពីប្រទេសទីម័រខាងកើតបានជួបជុំគ្នាលើយុទ្ធសាស្ត្រភ្នំពេញជាមួយតំណាងប្រជាសហគមន៍មកពីបណ្ដាខេត្តខ្លះៗសរុបចិត្ត400នាក់ ដែលឡាយតំណាងអង្គការសង្គមស៊ីវិលមកពីប្រទេសភូមាឬមីយ៉ាន់ម៉ាមិនត្រូវបានរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាអនុញ្ញាតឲ្យធ្វើដំណើរមកចូលរួមដោយផ្ទាល់នៅរិទ្ធិនីភ្នំពេញនោះទេក៏ប៉ុន្តែពួកគេបានចូលរួមតាមរយៈប្រព័ន្ធអនឡាញចំនួនវិញកិច្ចពិភាក្សានៅថ្ងៃទី1នេះតំណាងអង្គការសង្គមស៊ីវិលនិងតំណាងពលរដ្ឋអាស៊ានទាំងនោះបានពិភាក្សាគ្នាទៅលើប្រធានបដរួមមួយក្រោមប្រធានបដ ការបៀននឹងជំរុញលំហរបរប្រជាធិបតេយ្យសិទ្ធិមនុស្សនិងប្រជាពលរដ្ឋនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដោយလိုက်ប្រធានបទ10ផ្សេងទៀតត្រូវបានធ្វើឡើងនៅប្រទេសរុស្ស៊ីនៅថ្ងៃដដដែលដោយផ្ដោតទៅលើប្រធានបទដូចជាកិច្ចការអភិសង្គមនៅក្នុងតំបន់អាស៊ានបញ្ហានៅប្រទេសមីយ៉ាន់ម៉ាស្ថានភាពសិទ្ធិមនុស្សនិងសន្តិភាពនៅក្នុងតំបន់ព្រមទាំងការដឹកនាំបាយបដិការនិយមនិងយោធានិយមជាដើម អ្នកនាំពាក្យសមាគមការពីសិទ្ធិមនុស្សអន្តរជាតិហុកលោកសឹងសែនករណាយល់ឃើញថាវេទិកាពលរដ្ឋអាស៊ានមានសារៈសំខាន់ដោយបានផ្តល់ឱកាសឲ្យសង្គមស៊ីវិលនិងប្រជាពលរដ្ឋនៅក្នុងតំបន់បានជួបពិភាក្សាគ្នាលើបញ្ហាគំពងប្រឈមរៀងៗខ្លួននិងស្វែងរកដំណោះស្រាយដើម្បីដាក់ឲ្យថ្នាក់ដឹកនាំប្រទេសនៅក្នុងតំបន់និងថ្នាក់ដឹកនាំកំពូលប្រទេសផ្សេងៗទៀតដែលចូលរួមក្នុងកិច្ចប្រជុំអាស៊ានបូកដើម្បីពិចារណាដោះស្រាយបញ្ហាទាំងនេះ ជាមួយគ្នានេះលោកសង្សានក ാരണ ាទទូចស្នើសុំឱ្យរដ្ឋាភិបាលកម្ពុជាពិចារណាទទួលយកអនុសាសន៍របស់ក្រុមប្រឹក្សាសង្គមស៊ីវិលនិងសហគមន៍អន្តរជាតិនៅក្នុងការបកលំហប្រជាធិបតេយ្យនិងការគ្រប់សិទ្ធិមនុស្សឡើងវិញដើម្បីលើកកម្ពស់ជីវភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋ ក្រោយពីយើងប្រ rup ពិធីនេះរួចយើងមានសេចក្តីថ្លែងការណ៍រួមមួយយើងក៏ចង់ឃើញរដ្ឋាភិបាលកម្ពុជាយើងក៏ដូចជារដ្ឋាភិបាលនៃបណ្ដាប្រទេសសមាជិកអាស៊ានរួមទាំងបណ្ដាប្រទេសលោកសេរីធំៗនឹងតបតល់យកទៅឲ្យធ្វើការជួយអន្តរាគមន៍យ៉ាងណាឲ្យអ្វីដែលជាការលើកឡើងនឹងត្រូវបានរកដំណោះស្រាយហើយបដាល់នូវសិទ្ធិសេរីភាពពេញលេញបដောនៅប្រព័ន្ធអធិបតេយ្យជាតិតៃមួយយ៉ាងពិតប្រាកដ សាររៀងគ្នានេះដែរអក្យលិកាទីការសមាគមផ្លែកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងការអភិវឌ្ឍលោកសើនជុំជួនប្រាប់វិទ្យុអាស៊ីសេរីថាវេទិកាពលរដ្ឋអាស៊ាននេះគឺជាឱកាសដ៏ល្អសម្រាប់សមាគមផ្លែកម្ពុជាក្រោមបង្ហាញអំពីបញ្ហាប្រជាប្រជុំពីព្រោះបញ្ហារបស់បងប្អូនផ្លែកម្ពុជាក្រោមគឺជាបញ្ហាដែលត្រូវការទាំងរដ្ឋាភិបាលវៀតណាមរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃចូលរួមដោះស្រាយ លោកបានថែមថាបច្ចុប្បន្នប្រជាពលរដ្ឋខ្មែរក្រមកំពុងតែប្រឈមនឹងបញ្ហារំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរពីសํานាក់រដ្ឋាភិបាលវៀតណាមដោយជការរឹតបន្តឹងសេរីភាពនៅក្នុងការបញ្ចេញមតិសិទ្ធិទទួលបានព័ត៌មានសិទ្ធិខាងជំនឿសាសនានិងការរឹតបន្តឹងនៅក្នុងការសិក្សាអក្សរសាស្ត្រខ្មែរជាដើម នឹងលោកលោកជំទាវអភិការពុរិបរមនៅនៅកម្ពុជាក្រមនោះគេតើត្រូវដំណោះស្រាយជំនាន់ទីជិះទីកាត់កាសនេះនៅបានផ្ដោតជុំផ្នែកយើងហើយបានបានបង្កើតទីសេនគីជំនាជាតិឬក៏សាស្ត្រាននៅលើរូបវិជ្ជាឬអបតស្សេនបានតើនេះជាការពុរិបរមរបស់យើងទៅអនាគតវាលម្បានបច្ចេកនេះក៏ដល់កម្ពុជាហើយជុំផ្នែកទៅដល់នេះគឺជំរើសទៅជាដំណេចខ្វល់ខ្វាយរបស់យើងហើយយើងបំរុងនឹងទៅដល់រដ្ឋាភិបាលជាប្រទេសអស៊ានគុំស៊ីវិលអស៊ាននេះ ក្រមអង្គការសង្គមស៊ីវិលក៏ធ្លាប់បានក្រងធ្វើវេទិកាប្រជាពលរដ្ឋអាស៊ាននេះដែរកាលពីឆ្នាំ2012ដែលកាលនោះកម្ពុជាគឺជាប្រធានបដូវែនអាស៊ានក៏ប៉ុន្តែពេលនោះក្រមអង្គការសង្គមស៊ីវិលខកខានមិនបានធ្វើឡើយដោយសារតែដល់ថ្ងៃកំណត់មកដល់បែជាអាជ្ញាធរជិញមុខរារាំងមិនឲ្យធ្វើពិធីនេះទៅវិញ ដោយឡែកវេទិកាប្រជាពលរដ្ឋអាស៊ាននៅឆ្នាំ2022នេះត្រូវបានធ្វើឡើងដោយមិនមានការរំខានពីអញ្ញាធម៌ឬកម្លាំងមានសមត្ថកិច្ចនោះឡើយដោយអញ្ញាធម៌គ្រាន់តែដាក់ឲ្យមានអ្នកមុខសើបអង្គឯកតែប៉ុណ្ណោះវេទិកាប្រជាពលរដ្ឋអាស៊ាននេះក៏ជាការផ្ដល់ឱកាសដល់ប្រជាពលរដ្ឋនិងបណ្ដាអង្គការសង្គមស៊ីវិលក្រោមការដឹកនាំនៃរបបយុធានិងការដឹកនាំដែលមានការរដ្ឋបတ်សិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិ មានឱកាសលើកឡើងពីក្តីកង្វល់របស់ខ្លួនខណៈពួកគេមិនអាចលើកឡើងនៅក្នុងប្រទេសរបស់ខ្លួនបានដោយសារតែមានការប្រឈមទៅនឹងការគំរាមកំហែងពីសํานាក់រដ្ឋាភិបាលរបស់ខ្លួនវេទិកាប្រជាពលរដ្ឋអាស៊ាននិងគិច្ចពិភាក្សាក្រុមអង្គការសង្គមស៊ីវិលអាស៊ាននេះធ្វើឡើងជារៀងរាល់ឆ្នាំដោយត្រូវធ្វើនៅប្រទេសជាប្រធានបដូវវេនអាស៊ានវេទិកានេះនឹងបន្តធ្វើរហូតដល់ថ្ងៃទី5ខែវិច្ឆិកា ឡតព ਾਲ កិច្ចពិភាក្សាវិវេទិកាដែលរួមបញ្ចូលទាំងអនុសាសន៍ដើម្បីលើកកម្ពស់សិទ្ធិមនុស្សនិងលំហប្រជាធិបតេយ្យនៅក្នុងតំបន់អាស៊ានទាំងមូលនិងត្រូវបានដាក់ជូនប្រមុខដឹកនាំនៃប្រទេសនៅក្នុងតំបន់អាស៊ាននិងប្រមុខថ្នាក់ដឹកនាំប្រទេសនៅក្នុងកិច្ចប្រជុំអាស៊ានបូកដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី8ដល់ថ្ងៃទី13ខែវិច្ឆិកាខាងមុខដើម្បីពិចារណារៀបចំយុទ្ធសាស្ត្រនៅក្នុងការដោះស្រាយបញ្ហាទាំងនោះ ขย่มยองจันดาราวชุอาซีไรรีกาปิรเทนีวอชิงตัน